្រះអង្គទ្រង់បានត្រាស់សម្ដែងអំពីបុណ្យដែលនាំឲ្យកើតមានដល់អ្នកស្លាប់លោកហៅបានពីរផ្នែកគឺទី1គឺតក្កិណានុបទាននឹងហៅថាបុណ្យឲ្យអ្នកស្លាប់ទី2បញ្ជូនបុណ្យដល់អ្នកស្លាប់ហ្នឹងហើយអាហ្នឹងមានពីរផ្នែកតែអ្វីដែលញោមធ្លាប់ឮជាប្រចាំតាមរោងបុណ្យគឺធ្លាប់ឮតក្កិណានុបទានមិនអញ្ចឹងហើយញាតិញោមធ្លាប់ឮដែរតក្កិណានុបទានបាទឬក៏យើងហៅភាសាបាលីពិបាកស្ដាប់ហៅថាធ្វើបុណ្យជូនអ្នកស្លាប់នឹងច្រើនតែនិយាយតតគ្នាអញ្ចឹងបញ្ជូនបុណ្យឲ្យដល់អ្នកស្លាប់កិច្ចនៃការបញ្ជូនបុណ្យឲ្យអ្នកស្លាប់ពេលខ្លះធ្វើទៅក៏ត្រូវតាមក្រឹតក្រមរបស់ព្រះពុទ្ធសាសនាតែពេលខ្លះធ្វើទៅក៏រៀងភ្លាវបន្តិចបន្តិចចឹងទៅណាញោមណាចុះឥឡូវញោមចង់ស្ដាប់ភ្លាវឬក៏ញោមចង់ស្ដាប់ត្រង់នឹងសួរគ្នាហើយបើថាចង់ស្ដាប់ភ្លាវទេរបៀបភ្លាវភ្លាវឲ្យស្ដាប់ណែអ្នកភ័យស្វាភ័យនឹងភ័យស្វាអើចឹងញោមចង់ស្ដាប់បែបត្រង់មិនមែនបែបភ្លាវទេណែញោមណែចឹងថ្មាគិតថាទេសបែបទេសបែបត្រង់ហើយអើដាច់តាឲ្យចំញោមមកទេសបែបភ្លាវអាថ្មនិយាយសិនគេទេសមិនបែបភ្លាវភ្លាវនឹងបែបភ្លាវភ្លាវគេមកដល់គេថាអញ្ចេះគឺញោមមកធ្វើមិនក៏ត្រូវដែរញោមបានបន់ច្រើនធ្វើទៅហើយតែញោមចង់ធ្វើនឹងភ្លាវភ្លាវហើយធ្វើអីក៏ត្រូវដែរញោមសាធុល្អហើយញោមធ្វើអញ្ចឹងត្រឹមត្រូវហើយធ្វើអញ្ចឹងបានបុណ្យហើយហ្នឹងហើយហើយតើបានមុនថ្មមកទេសទៀតមកអីទេសទេសសាមាប៉ុន្តែបើញោមតែចង់ត្រង់ថ្មក៏ចង់ទេសអធរត្រង់ហ្នឹងដែរណាញោមព្រោះក្នុងសាសនានេះពេលខ្លះត្រង់ពេកគេស្អប់ញោមយល់ថ្មនិយាយទេត្រង់ពេកគេស្អប់ឬក៏បុរាណលោកនិយាយថាពាក្យពិតគឺរែងស្លែងតែពិតវារៀងល្វែងតិចហ៎មែនទេញោមញោមបើរឿងបញ្ចោបន្តិចបន្តិចអាហ្នឹងបានលយថាពិតរៀងល្វែងរៀងល្វែងចឹងណាបិណ្ឌថ្មតាំងពីចេះទេសនាមកថ្មគិតថាទេសឲ្យតែត្រង់ត្មងបើថាដើម្បីបញ្ចូលឲ្យញោមចូលទៅដែរដឹងទេធ្វើអីព្រោះមកទេដើម្បីឲ្យញោមបានយល់
ើយដែលមកស្ដាប់ធម៌នេះប្រាប់កូនចៅឲ្យជូនមកកន្លែងបុណ្យហ្នឹងលោកកដាគេមកទេសហ្នឹងប្រកាសជាញោមចង់ដឹងថាប្រហែលជាបានធម៌អីហើយឯងចាំបើមកដល់ចំរឿងចោចោមកដល់លោកបញ្ចោក៏មិនដឹងថាបានអីជាប្រយោជន៍មិនអញ្ចឹងឯងញោមអញ្ចឹងញោមស្ដាប់តិចទៅធរពិតរឿងល្វីងតិចហើយណាញោមណាណាញោមណាធំទៅយើងនិយាយគ្នាហើយហើយតែចង់បានធរត្រង់បើធរភ្លាវភ្លាវចេះតែនិយាយហើយបញ្ចោញោមខ្លះសរសើរញោមខ្លះអាយតបញ្ចោអាយតសាមនុស្សយើងចូលដូចតែគ្នាហ្នឹងមែនទេញោមបញ្ចោអញ្ចឹងសុំទោសហ្នឹងនិយាយថងថងហ្នឹងញោមណាលើឯអ្នកព្រៃស្វាហ្នឹងហើយបើឥឡូវយើងបញ្ជូនបន់ដល់អ្នកស្លាប់បញ្ជូនរបៀបម៉េចណែបញ្ជូនរបៀបម៉េចបើយើងនៅរស់ដូចគ្នាណែហើយអ្នកស្លាប់នឹងមើលមិនឃើញគ្នាទៀតណាញោមបើគេមានកៅយិតអីឬក៏គេមានវ៉ែនតាណាពាក់តើឃើញខ្មោចត្មងសុខចិត្តប្រថុយពាក់មើលប៉ុន្តែតាំងពីដើមឡើយមកវាមើលគ្នាមិនឃើញថាបានឬមិនបានទេមិនដឹងថាម៉េចទេញោមអ្នកត្រង់ហ្នឹងដែលត្រូវរៀងស្ទាក់ស្ទើស្ទាក់ស្ទើហើយដល់តែមិនដឹងថាបានមិនបានចេះតែមិនសូវទុកចិត្តចេះតែទៅច្រើនប្រឡោះមួយគេថាប្រកេនលោកខ្លះទៅមួយគេថាដុតផ្ទះក្រដាស់ខ្លះទៅមួយទៀតគេថាដាក់មុខភ្នោខ្លះទៅមួយទៀតគេថាដុតធូបឲ្យហៅមុំអស់ធូបចាំយើងយកវិញម៉ោង2អីម៉ោង2អត់ទុកចិត្តថាបានបានមែនទេញោមណាណែដូចបរានលោកថាទ្រូមួយបើប្រះវាច្រើនទៅអាហ្នឹងមិនហ្មងញោមជាប់ត្រីបានច្រើនណាអើទ្រូមួយបើប្រះវាច្រើនអើឬមួយទៀតបើនេសាទត្រីបើបង់បានយើងហៀវខ្លះតាញោមអីបើហៀវមិនបានយើងអូខ្លះណាអីបើអូមិនបានបូមទឹកក៏អស់ចាប់យកហ្មងអាហ្នឹងដល់ច្រើនច្រកហ្មងយកថ្ងៃយើងជិះ20ចឹងមក7អីមកពីមិនសូវទុកចិត្តបើថាអ្នកបងសំណាញ់មិនសូវទុកចិត្តតែបងទៅជាប់អត់ចឹងបានប្រថុយចុះរាវខ្លះទៀតណាញោមចឹងគេហៅធ្វើជ្រុកគ្រប់ច្រកដូចធរយើងសោតរាល់ថ្ងៃចឹងសុំជូនមគ្គផលនឹងទៅហើយទេដូចមិនសូវទុកចិត្តទៅដល់មិនដល់ញោមសុំជូនមគ្គផលគេសោតម៉េចសុំជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតកា7សន្តានអានឹងអសូតនឹងមិនបញ្ជូនផលឲ្យទេដូចមិនទុកចិត្តដាក់មួយមេទៀតទៀនសិលដែលកូនចៅបានធ្វើហើយព្រះគុណណៃសូមសាច់ចាអូនទើបុណ្យនេះណាដល់មាតាបិតាខ្ញុំ
មិនបានសោតចឹងមកពីអត់ទុកចិត្តមកមេមុនតដល់ដល់មិនចឹងឯងលោកចាហើយស្ដាប់នៃដូចគ្នាដែរអត្តន័យដូចគ្នាដែរដូចក៏មិនខុសគ្នាបើបញ្ជូនម៉ែឪដូចគ្នាណាសោតអានឹងមកមេហើយតែដូចទុកចិត្តតដល់ដល់ដាក់យ៉ាងកេងមួយទៀតយ៉ាងកេងចេកុសលកម្មហ្នឹងបល័យបល័យមិនសូវយល់បើយើងប្រែខ្មែរយើងពឹងអស់ទេវតាឲ្យបញ្ជូនមិនអញ្ចឹងឯងខ្ញុំជូននឹងជួយពំនាំបំណងឲ្យដល់ម៉ែឪយើងជាដូនជាតាយើងដែលស្លាប់ផងដាក់យ៉ាងកេងមួយមេទៀតទៅពេលខ្លះយ៉ាងកេងមួយមេដូចមិនសូវទុកចិត្តដាក់អ៊ីមីនីមួយទៀតមកអ៊ីមីនីបញ្ញាកាមេណៃអ៊ីមីនីអូតូសេមកមេនឹងដូចមិនសូវទុកចិត្តដល់ដល់ដាក់យេកេចេខតកាបាណាទៅអត់ទាំងអស់ខ្ញុំញោមអើយញោមអានឹងអត់សូវទុកចិត្តច្រើនចឹងទៅទ្រូមួយបើប្រឹសវាច្រើនក៏វាគង់ចូលខ្លះដែរមែនទេញោមនឹងមិនសូវទុកចិត្តដល់អញ្ចឹងដាក់មួយទៀតអ៊ីទាំងវោញាតិណាងហោតោសកេតាហោតោញាតិយោដាក់នឹងមួយទៀតដល់ដល់ដឹងក៏ដាក់ឲ្យច្រើនមេរមកមែនទេញោមណាម៉ាំពីអីម៉ាំពីមិនទុកចិត្តថាដល់ដល់ម៉ាំពីយើងមើលអត់ឃើញដល់ដល់មិនចឹងឯងញោមចេះសួរដូចគុណឯងមើលតែបើសោតអញ្ចឹងវាខុសទេអត់មានខុសទេអត់តែប្រកែសោតសោតមកព្រឹកវាងេកមកងេកទល់ភ្លឺទេសោតអត់ចេះខុសចេះសួរដល់ដល់អាត្មាមិនដឹងវាដែលងាប់ដែរយាយអផុយហ្នឹងមកហ្នឹងធោះពិតមែនឯងញោមណាណែនចាឥឡូវបើមិនចឹងដុតផ្ទះក្រដាស់ដល់ដល់អាត្មាមិនដឹងអីមិនដឹកគុណឯងមកនិយាយមិនដឹងទេបើអត់ដឹងមែនដល់ដល់អញ្ចឹងឯងចឹងបើតាមធោះប្រះឲ្យពិតឲ្យត្រង់ហ្មងចាំស្ដាប់មកញោមណាព្រោះយើងមើលមិនឃើញមែនស្ដាប់តាមព្រះតាមរឿងរ៉ាវខ្លះដែលពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងមកកិច្ចនៃការធ្វើជូនដល់អ្នកចែកឋានទៅកិច្ចជាខាងដើមគេថាត្រូវរកប្រព័ន្ធ3យ៉ាងឲ្យបានសិនដើររកន្លែងណាវិច្ឆិកតទៅហើយណាឬក៏ទៅជួបប្រសពឯណាអត់ប្របាកទេរបស់ទាំង3នោះរបស់ទី1គឺវត្ថុបរិសុទ្ធវត្ថុបរិសុទ្ធណាញោមបាច់ប្រល័យនិយាយខ្មែរទៅទី1មិញថាម៉េចអញភ្លេចបាត់វត្ថុបរិសុទ្ធទី1មិញថាម៉េចវត្ថុបរិសុទ្ធតាមមិនចេះនៅតែសួរសួរដល់ម៉ោងអេវ៉ាំងប្រយទី2
ចេតនាបរិសុទ្ធឃើញទេទី3បុគ្គលបរិសុទ្ធព្រះអង្គថាឲ្យមាន3ហ្នឹងរកបានសិនមកកុំគិតតែដល់គិតរក3នោះបានសិនមកចឹងទី1មិញវត្ថុបរិសុទ្ធទី2ចេតនាបរិសុទ្ធទី3បុគ្គលបរិសុទ្ធចាស់លឹងមិនបានមហោ3នឹងទៅវិញដូចគុណស្ដាប់ទៅស្ដាប់មួយមួយសិនជួយគិតគ្នាណាញោមណាដែលហៅថាវត្ថុបរិសុទ្ធវត្ថុបរិសុទ្ធគឺសំដៅលើវត្ថុទានដែលយើងមានបំរុងនឹងធ្វើហៅថាអមិសវត្ថុភាសាបាលីតែចឹងណាអមិសវត្ថុគឺវត្ថុបរិសុទ្ធដែរអមិសវត្ថុហ្នឹងសំដៅទៅលើវត្ថុសម្រាប់ធ្វើចង់ធ្វើតើតែកើតឡើងដោយវត្ថុបរិសុទ្ធដែលយើងបានចឹងបាននៅក្នុងបាលីវេអាចារ្យច្រើនទៅវេថាបានមកដោយធម៌កើតឡើងដោយធម៌ប្រកបដោយធម៌មែនទេញោមណាញោមណាអាចារ្យបុណ្យនៅនេះចឹងហើយញោមមិនចឹងទេបានមកដោយធម៌កើតឡើងដោយធម៌ប្រកបដោយធម៌ចឹងគេហៅថានឹងវត្ថុបរិសុទ្ធតកណៈប្រកបដោយធម៌កើតក៏ដោយធម៌បានមកក៏ដោយធម៌វត្ថុនឹងបរិសុទ្ធឃើញទេញោមហៅថាតិយធម៌តិយធម៌គឺវត្ថុបរិសុទ្ធណាបានមកដោយបរិសុទ្ធមកអត់មានពងធ្វើបដាភ័យបដាខ្លាចតែគេមកទាលុយហ៎បើខ្លាចគេមកស្ដីឲ្យទេឯងលួចរបស់គេមកអត់ភ័យអត់អីទាំងអស់គឺបរិសុទ្ធមកហ្នឹងបរិសុទ្ធណាកើតដោយចិត្តជ្រះថ្លាចឹងបាទអាត្មាអាសាទេប្រាប់ញោមបើញោមស្ដាប់មិនដឹងដែរចំមកទេអាត្មាប្រាប់ញោមថាបើមានវត្ថុប្រមាណទៅរួចទៅឲ្យល្មមប្រមាណខ្លួនឯងកុំឲ្យវាធំពេកហើយកុំឲ្យជ្រុលពេកកុំឲ្យលុងខ្លួនពេកយល់ទេញោមយល់ឲ្យលុងខ្លួនណាចាប់បន់លុងខ្លួនហ្មងឯណែដល់ចាប់បន់ហើយលងខ្លួនហ្មងអាលងខ្លួនហ្នឹងបានន័យថាតើចាប់បន់និយាយថាវាអស់ច្រើននោះច្រើនថយមកកើតងាប់អញលងខ្លួនបន់នេះណែឃើញទេអញ្ចឹងឯងមកអំពីអីមកអំពីយើងហ្នឹងវលប់លុនពេកធ្វើឲ្យវាប្រមាណដល់អវ័យដែលវត្ថុទានរបស់ខ្លួនឯងមានទៅបានហើយកុំចូលតាមគ្នាកុំចូលតាមគេអាត្មានិយាយចឹងយោមក៏ដឹងមិនទៀតដែរលោកមកចូលតាមអាណាទេអត់ទេចូលឃើញបនគេធ្វើរៀងដូចធំដុំឯងនេះវាមិនសូវមានចង់លោតដូចគេនោះតែលោតដូចគេនោះមិនសូវស្រួលទេណាបើយើងមិនចង់ទេកុំលោតហើយតែលោតដូចគេវាច្រើនតែអស់លុយច្រើនហើយហើយបើយើងមិនសូវមានទេមិនបាច់ទេអត់មានណាបនណាមកប្រខិតប្រខំមិនញោមម្លឹងដល់ប្រថុយតាមគ្នាបនចប់លុយមុខអស់អុយប៉ែគេថាបនចប់បានបនច្រើនឯងបនចប់ស្អុយប៉ែហ្មងមុខ
សុថីណាថៃម៉ាជពាក់គេគ្រប់កន្លែងមកឥឡូវនោះសងគេមិនតាន់រួចទៀតអញ្ចឹងហើយដែលថាមិនស្គាល់ដល់វត្ថុដែលបរិសុទ្ធទេណាញោមណាញោមមិនដឹងថាអ្វីដែលយកមកឲ្យកើតទៅជាបុណ្យហើយសុខចិត្តអញ្ចឹងបានអាត្មាធ្លាប់ទេប្រាប់ញោមអាត្មាថាបុណ្យគេគេធូរធារគេមានរោងល្អគេមានបបោឆ្ងាញ់ឆ្ងាញ់គេមានអ្នកទទួលភ្ញៀវស្លៀកពាក់អាវសខ្វាសេចង់ណាចង់ដូចគេតែបើអត់លុយបើអត់លុយទេមិនបាច់ចង់ទេចាំបើអត់លុយធ្វើម៉េចទៅចង់ម៉េចបើយើងអត់មែនទេញោមគេគេមុនលោកម្ដងលេង300អស់បាតលោក300អង្គហើយយើងប្រង300អស់តែម៉ោង10000 3លានបាត់ហើយ3លានស្អែកឡើងដល់ថ្ងៃបងអង្ការឯនោះគិតម៉េចញោមបាច់ទេមុនតែមួយអង្គហ្មងបើមានតែពេលប៉ុណ្ណឹងមុនមួយអង្គមកក៏តែបន់មែនទេញោមឃើញធូរហ៎ធូរស្រួលហ៎ធូរស្រួលហើយដល់គេធ្វើអស់រាប់ម៉ឺនយើងធ្វើអស់តែ100000គេគេធ្វើអស់10លានយើងឆ្នៃមកព្រោះយើងមាន100000អស់ត្រឹម100000ប្រគេននឹងហាន់លោកបានមកព្រឹកវេសង្ឃទានហើយអាចារ្យគេនលោក40000ដែរអាចារ្យឲ្យ30000មកឲ្យច្រើនជាងលោកលោក4អាចារ្យ3អស់តែ7សល់30000ទៀតអាហ្នឹងថ្លៃទិញម្ហូបធ្វើយើងហាន់អូចាប់មកសង្ឃទានហ្មងព្រោះឈ្មោះតាបងយើងនៅធ្វើទៅរួចបានមកព្រឹកដូចគ្នាមែនទេញោមតែអត់អញ្ចឹងណាស់តែណាស់តែចង់ហ្នឹងណាស់តែខ្លាចខ្មាស់គេហ្នឹងណាហើយបងនៅណាដែលនិយាយរឿងខ្មាស់គេហ្នឹងញោមមែនទេញោមអេខ្ញុំចូលលុយតិចខ្មាស់គេព្រះមិនដែលថាខ្មាស់គេហ្នឹងអត់បានបុណ្យផងអញ្ចឹងមកពីយើងទេហ្នឹងឲ្យញោមញោមអាត្មាទេសធម៌ពិតទេចឹងនឹងត្រង់ភ្លឹងណាណាស់តែខ្លាចខ្មាស់គេនោះខ្លះគេខ្សឹបទៀតណាមុនលោកកកដាគេទេសមកគ្រែស៊ីប្រមាណណាគេខ្សឹបបាទនោះគេថាប៉ុណ្ណេះនោះគេថាអូខ្ជិលអស់ហើយណាមានលុយមុនលោកទេតោះតោះរឿងលោកទេចិត្តជ្រះថ្លាអស់លីងវតោះតោះរឿងលោកទេនឹងហ្នឹងណាហើយដល់តោះរឿងលោកទេវាកុនញោមហ្មងទៅមិនរួចស្ទាក់ស្ទើស្ទាក់ស្ទើធ្លាប់មកញោមធ្លាប់វទេវាគិតវិទេទេច្រើនណាស់តាច្រើនក្រែមកញោមបែស្ដាប់មិនអស់តាមមើលទៅរាល់ថ្ងៃនេះបើបែស្ដាប់មិនអស់ហ្នឹងមែនទេចេញវល់នេះចេញវល់នោះលោកចេញរហូតមកបើសិតទៅវល់របស់មកវល់វល់យូរយូរវិញយាយហើយចង់វល់ហើយទេចារណាចាំបន់ខ្លះម្ចាស់បន់អត់បានស្ដាប់លោកទេទេគាត់នៅមុខក្រែហ្នឹងគាត់វល់កេះគ្នាចុះឡើងកេះចុះឡើងដាក់ម៉ានដាក់ម៉ានអាត្មាតាម៉ាក់ម៉ាក់នេះគ្មានបានស្ដាប់លោកទេដាក់តិចពេកខ្លាចវាមិនសមពលឺគេថាលោកហ្នឹងគួរសមដែរតើដាក់ច្រើនពេកឯងវាអត់មានធ្វើម៉េចឥឡូវនេះវាស្ទាក់ស្ទើរលោកមកដល់ហើយណាអញ្ចឹងបាទអាត្មាប្រាប់ញោមថាឥឡូវកុំគិតច្រើនចង់ដាក់ប្រមាណដាក់រស់ស្ដាប់អូចប់លោកទេអេវ៉ាំងហ្មង
ព្រមតែលោកណាមកប្រែតែនេះខ្ញុំឯងប្រគេនប៉ុណ្ណឹងមុនអាត្មាមកដែរអត់ទេដែលទៅហ៊ានមាត់មាត់ផងហ្នឹងណាខ្ញុំមុនមុនអត់ទៅប្រគេនមាត់ប្រគេនបើមិនប្រគេនអត់ដែលចេះប្រកបញោមផងណាណាខ្ញុំណាចឹងធូរធងទៅខ្ញុំហើយធ្លាប់ទាំងប្រកាសទៀតណាបើញោមចង់ស្ដាប់ធំបាច់ធ្វើបន់ឲ្យរាប់គ្នាតែ10នាក់ដែរអាត្មាទៅទេអូចង់ស្ដាប់ហើយបើមុនបានឲ្យលោកដាក់ថ្ងៃឲ្យទៅទេប្រាប់ចឹងទៀតណាចាំបាច់ទៅមានរោងមានក្រែមានអីដូចថ្ងៃមុនទៅទេតែខ្មៅទេលើបៅអ៊ីហើយរាប់ទៅបាន2 10នាក់ទាំងចៅគាត់មានអីទេហើយសំពងនោះគ្នាបាទឯងមិនមានបន់អីគាត់ថាឪគាត់ចង់ស្ដាប់ហើយបើចង់ស្ដាប់រាប់គ្នាបាន10នាក់បាន12នាក់ទេបដើភ្លៀងបដើគាត់ថាអេវ៉ាំងរាំងភ្លៀងហ្មងបាទអញ្ចឹងបានថាអញ្ចឹងសំខាន់វត្ថុបរិសុទ្ធគឺកើតមានចំពោះញោមមានវត្ថុអីក៏ដោយតែឲ្យវត្ថុហ្នឹងសំប្រកបដោយធម៌មកកុំឲ្យមានការសើមកចិត្តអីណាញោមណាមានអីមកដែលសំរុំពទាតាសាដកហ្នឹងមកកញ្ចប់មិនដឹងទីផ្សារគេម៉ានទេមកកញ្ចប់ហ្នឹងញោមនេះម៉ានអាហ្នឹងបើរៀបបើគិតជាតម្លៃប្រហែលប្រមាណ730រៀលឧទាហរណ៍ទេណាមកលើថា30ចុះ30វត្ថុបរិសុទ្ធហ្នឹងបើគេដាក់30ដុល្លារញោមគិតថាងាប់ក៏មកកញ្ចប់30ដុល្លារបើយើងអត់មានណាមកកញ្ចប់30ដុល្លារចុះមុនលោកមក10អង្គអស់រលីងអស់30 10ដងអស់ប្រហែលណែ300ហើយបង់អង្ការ250ទៀតឡៃបង់ធនាគារគេប្រចាំខែមកចិត្តធ្វើម៉េចទៅបន់មួយមួយត្រូវការវត្ថុអញ្ចឹងអត់ថាអត់ទេអត់មានប្រកបតែញោមត្រូវតែដាក់សាដក30ដុល្លារហ្នឹងទេមែនទេញោមអត់មានតាក់តងរឿងហ្នឹងទេវត្ថុបរិសុទ្ធកើតតែអីមានវត្ថុអីមានចហាន់បណ្ឌបាទមានជ័យវរៈទៀនមានសេនាសនៈទៀនមានគិលានភេសជ្ជៈទៀត4មុខនេះមានមួយណាក៏បានដែរតើមានមួយណាក៏បានណាវត្ថុហ្នឹងបរិសុទ្ធឃើញទេខ្ញុំហ្នឹងមួយណាក៏បានអត់ចេះប្រកាន់អត់ចេះទៅវែកញែកទៅតិចណាស់មិនសមទេអត់ទេព្រះព្រះអង្គថាវត្ថុបរិសុទ្ធហើយបើឧទាហរណ៍មានចង្ហាន់ហ្នឹងគឺកើតមានដោយចិត្តបរិសុទ្ធមានប្រកេនហើយនិយាយដូចឆ្ងាញ់ឆ្ងាញ់ហ៎មកឲ្យលោកហ្នឹងបើឲ្យកូនចៅអីដូចគ្រាន់បើជាងវិញអាហ្នឹងមិនមែនបរិសុទ្ធទេយល់ទេញ៉ែញោមមែនបរិសុទ្ធទេដូចអិសរជនម្នាក់សម័យមុនពុទ្ធកាលអញ្ចឹងជាកហបដីទៅងូតទឹកចេញពីកំពង់ទឹកមកវិញដើរមកស្រាប់តែឃើញព្រះបច្ចេកពុទ្ធនិមន្តបណ្ឌបាទកុនថ្ងៃដល់ឡកុនថ្ងៃនឹកឃើញដែរមហានិមន្តលោកទៅផ្ទះចាំយកទៅដល់ផ្ទះសិនចាំប្រាប់អ្នកផ្ទះមកឲ្យលោកមានស្អីស្អីប្រគេនលោកចៃដន្យខាត់លោកឲ្យមុនទៅផ្ទះស្រាប់ទៅអត់មានចង្ហាន់អញ្ចឹងនៅផ្ទះតើផ្ទះសិនព្រះអង្គចាំនឹងសិនព្រះអង្គចាំបន្តិចណាព្រះអង្គណាចាំបន្តិចទៅផ្ទះទៅប្រាប់ប្រពន្ធប្រាប់អ្នកអំរើអីទាំងអស់នោះលឺអញ្ចឹងលឺតែប្តីប្រាប់អញ្ចឹងលឺតែចវាយប្រុសគេប្រាប់អញ្ចឹងក៏រៀបចំចាត់ចែងដាក់
អ្នកម្ដងនោះរត់ប្រយយកចង្ហាន់ទៅដាក់ប្រគេនលោកលោកចាំនៅផ្លូវនោះនោះដាក់ហើយអីហើយច្វាយប្រុសដើរមកមកជួបលោកសាប៉ើងមើលគម្របបាទឈ្មោះយោញោមអីអើយណែប្រៃស្វាបើគម្របបាទមកឈ្មោះងាប់នេះល្អល្អឈ្មោះឯនេះអេបើសិនឲ្យកម្មកោឯងគេហូបអាឆ្ងាញ់អញ្ចឹងមានកម្លាំងក៏ធ្វើការឯងប៉ះប៉ណ្ណាដាក់ប្រគេនលោកទៅអានឹងញោមកម្មនឹងតែប៉ុណ្្នឹងទេអត់មានច្រើនទេធ្វើឲ្យមកសំណោះហាមកផ្លែតហ្នឹងប៉ុណ្ណេះណាហាប្រគេនលោកឲ្យប្រគេនលោកទៅប៉ុន្តែបើសិនឲ្យកម្មកោឯងអាឆ្ងាញ់អញ្ចឹងវាធ្វើការឯងមកណាតែប៉ុណ្្នឹងកើតចិត្តជាតិក្រោយមកកើតជាតិណាទៅនៅតែស្ដាយរហូតមកធ្វើអីម្លេះហ្នឹងខ្ញុំស្ដាយរហូតហើយអត់មានស្ដាយនៅណាតែស្ដាយតែខ្លួនឯងនោះញោមធ្លាប់ស្ដាយចំពោះខ្លួនយើងឯងលើកអាអាវថ្មីមកហីដូចពាក់អង្កើតដូចស្ដាយភ្លីហ្នឹងណាដូចស្ដាយអេពាក់អាថ្មីទៅម៉េចពាក់អាថ្មីដូចមិនសាញ់ដូចអៀនណាដល់ពេលអាចាស់រាល់ថ្ងៃអានឹងដូចសំអាចាស់ណាដែរពេលខ្លះវាស្ដាយនឹងវាពូស្ដាយមកទៅហើយហ្នឹងមែនទេញោមទៅភាសាទៅដាក់ចង់ទៅវិព្រឹកបន្តិចដាក់គុយទាវអស់មួយចានតែទៅដល់មើលទៅដូចថ្លៃដែរក៏ទាវបបសត្រីងៀតហ្មងអានឹងវាមិនស្ដាយណាស់ណាគឺខ្លួនយើងវាបដោះអាពូស្ដាយឲ្យខ្លួនឯងហ្នឹងហ្មងមែនទេញោមញោមណាស់បដោះស្ដាយនឹងទៅមកដល់ពេលអាចំណាយទៅធ្វើអីផ្សេងផ្សេងមិនសូវស្ដាយប៉ុន្តែគាត់អាមាត់ឯងអាខ្លួនឯងធ្វើអីវាស្ទាក់ស្ទើស្ទាក់ស្ទើអានឹងបាបកម្មនឹងឲ្យផលញោមចាំទុកខ្លួនឯងទៅអាត្មាក៏អញ្ចឹងដែរវាមិនដឹងមិនដែរដាក់ចពោពោផ្សេងវាដូចមិនសមចង់ដាក់ខ្លាញ់ក្តាមពោក្រហមអាឈាមជ្រូកអីដែរក៏មិនប្រើអន់អស់នោះតែប៉ិនមើលដូចវាមិនសមតើដាក់អាខ្លំខ្នំអីដូចសមពេលខ្លំវាស្ទាក់ស្ទើរតែតាអាហ្នឹងអកុសលយើងឲ្យផលហ្នឹងឯងញោមឲ្យផលហ្នឹងញោមចាំខ្លួនឯងចឹងអាហ្នឹងហើយឲ្យផលអកុសលឲ្យយើងចិត្តយើងវាអត់ជ្រះស្រឡះអត់បរិសុទ្ធក្នុងការធ្វើណាណាញោមដូចអិសរាជជនបាញ់មិញដែលមកប៉ៅគម្របបានព្រះបច្ចេកពុទ្ធចាអូចុះឈ្ងុយឈ្ងុយល្អម្ល៉េះបន្ទុកឲ្យកម្មកោអេហូបអាឆ្ងាញ់នឹងទៅមានកម្លាំងធ្វើការដល់លោកឆានតែឆ្ងាញ់ហើយអត់មានមកជួយធ្វើការឯងលីបានហើយដាក់បាតលោកហើយដែរបនហើយបានបនប៉ុន្តែវាស្ដាយអញ្ចឹងវាជាប់តែមួយស្ដាយក្នុងហ្មងញោមណាស់ជាប់តែជាមួយស្ដាយអញ្ចឹងអត់មានអីថ្មីគេហើយមានថ្មីក៏ប្រើអត់អត់លះទៀតគេជូនខែភ្ជុំមកຕົកម៉ែឯងຕົកអត់ប្រើអាថ្មីឯងម៉ែអញប្រើអាចាស់នេះសិនណាចាស់នៅល្អដែរដល់តែប្រងលើកអាថ្មីមកទៅមើលកញ្ចក់ដូចមិនសមឯងហាញ់ដូចអៀនណាដើមមួយគ្នាលប្រើអានេះលសាប់លើមកអានេះដូចវងសមអាកញ្ចក់ណាដែរអាហ្នឹងអកុសលវាឲ្យផលណាតាយកលេញញោមប្រើនឹងអានឹងអញ្ចឹងដែរណាខ្ញុំណាអញ្ចឹងវត្ថុបរិសុទ្ធកើតមានដោយមិនមានការស្ដាយក្រោយយល់ទេញ៉ែខ្ញុំចាស់ចាស់ធ្លាប់និយាយថាធ្វើទៀនឲ្យតាមកម្លាំងទ្របអញ្ចឹងឯងញោម
លើហួសអង្គត្រប់ដែលខ្លួនមានអើកុំឲ្យស្ដាយក្រោយនាំឲ្យខូចទៀនចំណាយធនធានអត់បានផលអញ្ចឹងធ្វើអីបានធ្វើទៅចង់ប្រគេនស្បែកជើងមកគូដល់ប្រសង់ដែរព្រោះគ្មានអីអាថ្លៃអាស្នោនោះញោមអានោះក៏ស្បែកជើងដែរមែនទេញោមប្រគេនអាស្នោនោះទៅសេនាសនៈទៀនដូចតែគ្នាមែនទេញោមណាហើយមិនបាច់ចាប់ប្រគេនប្រសង់ឯណាជូនយាយតាអ្នកមានសិលខ្ញុំទៅបន់គេនោះគេនោះនឹងគេណាខ្ញុំទៅបន់គេនោះឃើញគេមកចាស់ចាស់មកគេជូនចាស់ចាស់មានសុពុតផងមានអាវផងមានកម្មាផងចង់ធ្វើអញ្ចឹងដែរប៉ុន្តែពុទ្ធអត់លុយនោះហ្មងតែបើអត់លុយអខោផងអាវផងកម្មាផងទិញទៅកម្មាក៏បានមែនទេញោមណាចុះបើអត់លុយអាទិញកម្មានឹងទៀតបាច់ជូនហ្មងចប់ដែរមែនទេញោមយល់ល្អលុយតែងទួយទៅម្នាក់5,000ទៅមិនទៀនយើងដែលណាក៏ហ៊ានល្អមុខយើងយ៉ាងច្រើនដល់ផ្ទះនោះបនប៉ិនណានេះជូនឡើង5,000គេថាអញ្ចឹងប៉ុន្តែធ្វើមិនបើយើងវាអត់ទៅហើយវត្ថុយើងវាបរិសុទ្ធមានត្រឹមប៉ុណ្ណឹងមែនទេញោមអញ្ចឹងត្រង់ហ្នឹងឯងញោមត្រូវចាំឯងបនមិនមែនឲ្យញោមខ្វះគេទេធ្វើមិនបានធ្វើទៅឬឯងញោមកុំធ្វើបនឲ្យលំខ្លួនណានឹងកុំអីសบายចិត្តរីករាយត្រឹមប៉ុណាបរិច្ចាគធ្វើប៉ុណ្ណោះហៅថាវត្ថុបរិសុទ្ធយល់ទេញ៉ែញោមបរិសុទ្ធវាអត់ស្ដាយបរិសុទ្ធអត់មានការបខំបរិសុទ្ធវាអត់មានគំនាបផ្លូវចិត្តរវាងនរណាទាំងអស់គឺកើតចេញអំពីវត្ថុខ្លួនឯងបរិសុទ្ធយល់ទេញោមយល់យល់អ្នកប្រិយស្វាហ្នឹងយល់ឡាចឹងអានឹងប៉ុណ្ណឹងបើនៅនិយាយទៀត1ម៉ោងទៀតមិនអស់ទេព្រោះម៉ោងយើងទេតែ1ម៉ោងប៉ុណ្ណឹងឯងអញ្ចឹងទេតែទី1ប៉ុណ្ណឹងណាញោមណាទី2ចេតនាបរិសុទ្ធចេតនាហើយចិត្តហ្នឹងនៅមួយគ្នាណាបើនិយាយចិត្តក៏ចេតនាបើនិយាយចេតនាក៏ចិត្តអញ្ចេះវិញអត់បាច់វែកញែកទេបើនៅក្នុងបរមត្តធម៌លោកពយល់ផ្សេងទៀតប៉ុន្តែអាត្មាអត់ចង់ឲ្យញោមវែងតាមហ្នឹងនិយាយចេះទៅចិត្តក៏ចេតនាចេតនាក៏ចិត្តយល់ទេញោមអញ្ចឹងបើយើងនិយាយចេតនានិយាយឈ្មោះថាពាក្យថាចិត្តបរិសុទ្ធព្រះបរមសម្ពុទ្ធព្រះអង្គត្រាស់ថាចេតនាហង្គភិក្ខវេបញ្ញវទាមិមនាលវិខុទាំងឡាយតថាគតពោលតែចេតនាជាតួបុណ្យណែញោមស្ដាប់លេងហ្នឹងព្រោះហើយចិត្តហ្នឹងជាតួបុណ្យគឺឬក៏ចិត្តហ្នឹងគឺជាចិត្តបរិសុទ្ធចិត្តបរិសុទ្ធស្មើនឹងចិត្តអត់មានប្លាក់ចិត្តបរិសុទ្ធស្មើនឹងចិត្តនឹងស្អាតចិត្តបរិសុទ្ធវាស្មើនឹងចិត្តហ្នឹងមិនសៅមកមែនមែនញោមឥឡូវចិត្តដែលបរិសុទ្ធធ្វើម៉េចបរិសុទ្ធមាន3ដំណាក់កាលដំណាក់កាលទី1គេហៅថាចិត្តដំបូងហៅថាបព្វៈចេតនាឃើញទេញោមគឺចិត្តខាងដំបូងហ្នឹងមុននឹងលះធ្វើបុណ្យហ្នឹងគឺចិត្តបរិសុទ្ធអត់មានប្លាក់អត់មានកកល្អអីទេចិត្តទី2គេហៅថាមញ្ញៈចេតនាចិត្តកំពុងធ្វើណាកំពុងធ្វើឡើងណាបរិសុទ្ធស្អាត
ចិត្តទី3អបរាបរៈចេតនាចិត្តចុងក្រោយអាពេលគេគិតលុយអស់ហើយគេគិតលុយរងគិតអីរងមិនសូវយល់ទេលុយរងវាខុសអសរពេកនិយាយតែកែវសុទ្ធពេកកុំនិយាយចឹងនិយាយអូកាច់តុងខ្លះគិតលុយរងគិតលុយបបហ្នឹងណាបោកអស់អាចុងក្រោយហ្នឹងគេហៅថាអបរាបរៈចេតនាបរិសុទ្ធនៅពេលដែលចប់ហើយបន់អស់ទៀតចឹងការពៀចិត្ត3ខណៈហ្នឹងឲ្យបានណាញោមណាការពៀឲ្យបានឲ្យបរិសុទ្ធចិត្តហ្នឹងព្រោះខណៈពេលណាចិត្តដែលបរិសុទ្ធខណៈពេលនោះចិត្តបន់ហ្មងខណៈពេលណាចិត្តមិនបរិសុទ្ធខណៈពេលនោះមិនបន់ហ្មងណាស្រួលស្ដាប់គ្នាទេហើយមិនបាច់សួរដូចគុណកណាធ្វើបុណ្យនេះកណាធ្វើអញ្ចេះបានបុណ្យប្រមាណបានបុណ្យប្រមាណធ្វើអញ្ចេះអត់ទេលោកអត់ដឹងទេអាប្រមាណអត់ដឹងទេព្រោះមានអ្នកសួរច្រើនណាដូចគុណកណាដាក់បាតលោករាល់ព្រឹកនៅមុខផ្ទះបានបុណ្យប្រមាណអានសង្ឃប្រមាណដូចគុណកណាបំរើម៉ែឪចាស់ជរាបានបុណ្យប្រមាណបានបុណ្យប្រមាណអត់ទេបើសួរអញ្ចឹងពិបាកឆ្លើយទេព្រោះឆ្លើយអត់ត្រូវយល់ទេញ៉ែនឆ្លើយអត់ត្រូវដូចគុណកណាបោះសម្អាតវត្តរាល់ព្រឹកបានបុណ្យប្រមាណអត់ឆ្លើយអត់ត្រូវដូចគុណកណាឃើញចាស់ចាស់ចិត្តជូនបាយហូបអាណិតគាត់ពេកបានបុណ្យប្រមាណអត់ឆ្លើយត្រូវដូចគុណកណាទូលត្រៃទូត្រៃអត់បានទិញខ្លួនឯងប៉ុនបោះគេសោះបានបុណ្យប្រមាណឆ្លើយមិនត្រូវចេះដូចគុណកណាជាវត្រៃតែមិនបានទៅហែកឋិនគេបានអានសង្ឃប្រមាណឆ្លើយមិនត្រូវទៀតឲ្យតែសួរអត់ត្រូវអាគេគុណមិននិយាយអញ្ចឹងទេសនាគេល្បីល្បាញដូចគុណដែរតាអ្នកទេសដែរសួរអីក៏អត់ដឹងថាឆ្លើយមិនអត់ដឹងឆ្លើយមិនលោកនឹងមិនចេះមិនចេះប្រកបឆ្លើយមិនដឹងឆ្លើយមួយហ្មងមិនបានស្មានថាឆ្លើយមិនរួចម៉ាំ7អត់ដឹងផ្លូវចិត្តញោមយ៉ាងម៉េចផងណាចៃដន្យបោះសម្រាប់រាល់ព្រឹកមែនបន្តជេរលោករាល់ព្រឹកបោះបដាលោកអ៊ូបដាលោកអត់ដឹងធ្វើអីទេវត្តដល់ប៉ណ្ណឹងសរសិតតែសម្រាប់បោះបដាលោកអ៊ូបដាហើយអាត្មាថាបានប៉ុនមិនបើឯងលោកអ៊ូរហូតចឹងមិនយ៉ាងណាញោមថែម៉ែមែនថែឪមែនម៉ែឪចាស់ជរាមែនប៉ុន្តែល្អូលោកកាលបានងាប់វិញយាយហ្នឹងហើយអរេអោពេលខ្លះអើយម៉ែចិត្តបានទេម៉ែកណាចិត្តបានទេបានតាមួយនោះបានច្រើនបើកណាថែរាល់ដងមិនដែលបានអីហើយឲ្យយើងដោះស្រាយថាប៉ុនមែនថែម៉ែអីលេខល្អូម្លឹងម្លឹងណាណាញោមណាទូលត្រៃឲ្យគេយើងអត់ត្រៃទេម្ចាស់គេអត់មកយើងទូលបានបុណ្យមកហើយធ្វើម៉េចដឹងទៅបានបុណ្យបានបុណ្យចិត្តយើងនឹងជ្រះថ្លាងរីករាយធ្វើអត់ចឹងអាត្មាប្រាប់ញោមញោមព្រៃស្វាមកប្រាប់ញោមមិនអាចសួរថាប្រមាណបានទេគ្មាននរណាដឹងក្រៅពីញោមទេបើចិត្តញោមបរិសុទ្ធបុណ្យញោមកើតមានបើចិត្តញោមសៅមកបុណ្យញោមមកកើតមានតែប៉ុណ្ណឹងស្រួលស្ដាប់ហើយយល់ទេញោមអញ្ចឹងបានថាពងធ្វើហ្នឹងចិត្តត្រូវតែបរិសុទ្ធហ្មងក្នុង3គណៈ3មុនធ្វើពងធ្វើធ្វើហើយស្អាតគ្រប់យ៉ាងបរិសុទ្ធអីខ្លះប
្រះចាក់អីខ្លះប្រះចាក់គ្រឿងសៅម៉ងស្អីខ្លះទៅជាគ្រឿងសៅម៉ងនេះគុណគ្រឿងសៅម៉ងច្រើនណាស់តែសរុបមកមាន3ទី1លោភៈទី2ទោសៈហើយទី3មោហៈ3នេះណាជារឹសហើយជាគល់របស់អកុសលយល់ទេញោមដែលលើដែរដែលលើថា3ហ្នឹងជារឹសគល់ដែរជាអកុសលមូល3ហ្នឹងអកុសលមូលមូលមោសអូនលមូលៈប្រែតរឹសអញ្ចឹងបើពាក្យថាអកុសលមូលជារឹសជាគល់របស់អកុសលមាន3ហ្នឹងបងធំគេហើយញោមលោភៈបងធំគេទោសៈបងធំគេមោហៈបងធំគេ3នេះបង្កើតអកុសលអញ្ញាញ៉ាយច្រើនទៀតណាញោមចាំថ្ងៃណាមានឱកាសចាំមកទេអស់បើនេះមកទេប្រាប់តែ3ហ្នឹងតែឫសបាទពេលខ្លះវាអត់យើងអត់លោភទេតែទោសៈវាចូលមកជ្រៀតចូលមកជ្រៀតតែចូលមកជ្រៀតបងជ្រះថ្លាជ្រះថ្លាជ្រះថ្លាណាធ្វើបែកចានមួយភោគអញសងសាយចានអញមកលាន់មិញដឹងចានអញហ្នឹងចាំមើលចាំមើលអាចៅអស់ហ្នឹងចាំមើលលោកទៅវិញហើយចាំមើលបែអញគេគឺអកុសលវាបុកផ្លែតនេះញ៉ែនោះបុកផ្លែតចិត្តលែងបរិសុទ្ធភ្លាមដល់រាប់ណាចិត្តលែងបរិសុទ្ធដល់រាប់នោះបនអត់មានបាត់បនបាត់ញ៉ែនោះហើយយល់គេគឺខ្លាចខ្លែហ្នឹងវាបុកផ្លែតផ្លែតហ្នឹងណាញោមណាតែខ្លះបងស្ដាប់ធម៌អាត្មាជួបច្រើនណាស់ព្រោះយាយតាឥឡូវសើទូរស័ព្ទសើកប៉ៅហើយមិនមែនទូរស័ព្ទធម្មតាទេសើតា Oppo Vivo Samsung iPhone ព្រោះឥឡូវលែងស្ដាប់វត្ថុហើយណាមកដល់មកមួយណាក៏ឃើញតែដៃគុណតាមទូរស័ព្ទណាអូថ្ងៃក៏តែចឹងហ្នឹងដល់ពេលមករោងបុណ្យគាត់មានដាក់អាអត់ឮសំឡេងណាបងស្ដាប់ស្ដាប់បំណំបំណំស្បទេមកស្នែដូចជើងមេអីបើមិនអញ្ចឹងទៅអាស្អីគេអាយុម៉ោង12ហ៎ហេយាយយាយអត់លឺអាបងអាស្មាលឺអាដូចស្បកូនចៅគេគេចុចរបស់យើងគេមិនដឹងដាក់អីគេដាក់ចំអាចម្រៀងហ្នឹងទេមកលឺអាហ្នឹងពេញកន្លែងរោងប៉ុនអីបងជ្រះថ្លាណាបងទេសនាជ្រះថ្លាណានោះទេមកផាច់លឺអាយុម៉ោង12ជាមួយអាណាស្អីណាណៃនោះតែបើលឺចាំប៉ាល់ហ្នឹងយកអាណាមកបើកទូរស័ព្ទអញលឺម្លឹងហ្នឹងខឹងមកអាទូរស័ព្ទហ្នឹងទៀតបាត់អាជ្រះថ្លាម្លែតហ្នឹងទៅគេណាញ៉ែនោះមានច្រើនណាស់ណាញ៉ែនោះណាហើយបើមិនចឹងទេវាអត់លឺសលេងទេលឺស្ងាត់ទេប៉ុន្តែលើកទាញទូរស័ព្ទមកយើងពងបំណំទាញទូរស័ព្ទមកអញកូនអញតិចវាឆ្លោះគ្នាទៀតហ៎អញសោះសាយមកសោះសាយអានឹងសបងទៀតមកអាហ្នឹងចាលើកមកបងម៉ែបងម៉ែសៀសៀទៅក្រៅដាក់អនុសុទ្ធទៅណាណីសិនចាំបិទទូរស័ព្ទមកស្ដាប់ធោវិញឃើញទេញោមអាហ្នឹងចិត្តអត់បរិសុទ្ធហើយក្នុងគណៈហ្នឹងដូចជាចឹងបានថាក្នុងការដែលធ្វើបុណ្យតាល់តែថ្នមចិត្តយល់ទេញោមសំខាន់ណារាល់ថ្ងៃចិត្តមិនស្អាតក៏ហីចោះប៉ុន្តែក្នុងគណៈធ្វើបុណ្យគឺថ្នមចិត្តយល់ទេញ៉ែនោមតាមចិត្តហើយបងធ្វើប៉ុណ្ណឹងចឹងបានថាពេលខ្លះមិនក៏មិនទៅចាប់ប៉ុនសិនទៅណាញោមណាស្ដាយណាស្ដាយលុយកាក់ស្ដាយណាមកកញ្ចប់លុយជាង30អីហើយអីបបក៏មិនមែនថប់តាមហិតខ្លិនមកធម្មតាទៅដល់ចូលមិញវាដូចបើហើដែរក៏មិនមែនអន់ទេបបក៏ឆ្ងាញ់របស់គេដែរមែនទេញោមបាយចាប់អន់បាយហ៎
អូបាយអត់ហ៊ានមើលធុំមកក្លិនមិនអីក្លិនហ្នឹងមិនមែនបបអីចឹងអូអញ្ចឹងបានក្លិនបាយខ្ញុំមិនមែនថោកដែរទេមែនទេញោមហេរោមក៏មិនមែនថោកដែរហេរោមហ៎រោមអីអីណែចុះយើងច្នៃលុយដើម្បីធ្វើជាបុណ្យដើម្បីឲ្យកើតចេញជាបុណ្យមិនអញ្ចឹងស្រាប់ដល់ពេលដាក់រោងដាក់បុណ្យដាក់ស្អីលោកមុនមកស្អីស្អីមកចប់ស្អីអាចិតតោសាកើតមិនឈ្មោះថាចិត្តហ្នឹងសើមងបាត់ទៅហើយមែនទេញោមបានព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាអញ្ចឹងសន្តានੰពុណាតិសោថេតៃតិបញ្ញាឃើញទេព្រោះព្រោះហ៎បន្តនឹងថាម៉េចបើព្រោះព្រោះចាំមើលស្មាប្រែស្ដាប់សភាវៈណាដែលចូលទៅជំរះចិត្តឲ្យស្អាតផលរផង់ឃើញទេសភាវៈនោះឈ្មោះថាបុណ្យអញ្ចឹងពាក្យថាបុណ្យគឺធ្វើឲ្យចិត្តស្អាតហ្មងញោមចឹងចិត្តដែលស្អាតចិត្តបនបាត់ចឹងសំខាន់ចេតនាបរិសុទ្ធឃើញទេញ៉ែនោមយល់យល់46នាទីឯងយល់នៅប៉ុន្មាននាទីទៀត60នាទីឯងវាំងណាស់អញ្ចឹងបានន័យថាបើចិត្តបរិសុទ្ធហើយចេតនាបរិសុទ្ធចិត្តស្អាតចឹងញាតញោមត្រូវចាំចិត្តស្អាតហ្នឹងគឺចិត្តបនហើយបាយសួរចិត្តដាក់បាត់លោករាល់ថ្ងៃមកផ្ទះហ្នឹងបានបនប៉ុន្មានឯងក៏បាយសួរដែរមើលខ្លួនឯងចិត្តបរិសុទ្ធអត់តែប៉ុណ្ណឹងចុះបើលេងដាក់បាត់លោកហើយលោកទៅវិញអីលោកមកសង្ស័យខ្លាំងខ្លាយហ្មងអត់ទុកចិត្តអាចើមច្រើនសក់ច្រើនអត់កោអត់ទុកចិត្តទេខ្លាចលោកខ្លាំងខ្លាយប៉ុណ្ណាមីមកកញ្ចប់លុយ500ដាក់ចោលហើយដាក់រាល់ថ្ងៃដែរបើថាអញ្ចឹងឲ្យចិត្តបរិសុទ្ធតែម៉េចមែនទេញ៉ែនោះហើយសួរដឹកគុណដាក់បាត់លោករាល់ថ្ងៃមកផ្ទះបានបុណ្យប៉ុន្មានហើយបើឯងថាអញ្ចឹងឲ្យគ្នាថាបុណ្យមិនទៅនឹងញោមចង់ស្ដាប់ធម៌ត្រង់អត់មកទេត្រង់ភ្លឹងអញ្ចឹងណាបើចង់ឲ្យបញ្ចោបញ្ចោមកទុនឆ្អឹងលឹងណាមែនទេញោមនេះចង់ប្រាប់ញោមថាចិត្តបរិសុទ្ធគឺចិត្តមិនមានលោភៈទោសៈនិងមោហៈនៅក្នុងគណៈដែលកំពុងធ្វើយល់ទេញោមណាចិត្តលោភៈហ្នឹងអត់សូវស្រួលទេចិត្តលោភៈគឺចិត្តលះអត់តន់អស់លះអត់អស់ម៉េចលះនៅមានការស្រណោះស្ដាយឃើញណាអញ្ចឹងកុំអីកុំស្រណោះស្ដាយអីណាញោមណាយល់ទេញោមណាងាយនឹងទីម៉ានតិចភ្លេចយើងទី1មិញថាម៉េចអាយទី1ហាហាំងមែនហាហាទេទី1នេះញោមគាត់ហាហាទី1ថាហាហាអញ្ចឹងទី1វត្ថុបរិសុទ្ធអញ្ចឹងញោមហ៎ចាស់ទី2ហីបងហាមាត់ចោលអត់និយាយទី2ចេតនាបរិសុទ្ធណាទី3ទី3បុគ្គលបរិសុទ្ធនៅក្នុងតក្កណាវិភង្គសោតព្រះពុទ្ធបរមគ្រូព្រះអង្គត្រាស់ថាបុគ្គលបរិសុទ្ធហ្នឹងគឺបុគ្គលទាំងអ្នកឲ្យទាំងអ្នកទទួលមិនអញ្ចឹងឯងញោមទាំងអ្នកឲ្យទាំងអ្នកទទួលអ្នកឲ្យក៏បរិសុទ្ធអ្នកទទួលក៏បរិសុទ្ធណាស់អ្នកឲ្យក៏បរិសុទ្ធអ្នកទទួលក៏បរិសុទ្ធមកអំពីខ្លាចអ្នកទទួលមិនបរិសុទ្ធទៅបាននិមន្តព្រះសង្ឃមកធ្វើជាបដិគិហកតាមពិតអត់មានព្រះសង្ឃក៏ធ្វើបានដែរឲ្យតែញោមណាសិល5សិល8សុំហ្នឹងគឺធ្វើជាមួយញោមហ្នឹងបានហើយតែវាអត់ទុកចិត្តមុខដូចគ្នាស្លៀកពាក់ដូចគ្នាដឹងជាប់សិលអត់មិនយ៉ាងណាញោម
បើឃើញកោកោដូចគ្នាឃើញសិលសិលដូចគ្នាបើឃើញសក់សក់ដូចគ្នាហើយយើងមិនដឹងទៅសួរគេម៉េចបងបងឯងសុំសិល5សិល8ចៃដន្យសួរទៅគាត់ថាអញមិនដែរសុំសិលផងវាខុសយ៉ាងបើបាក់រឿងម៉េចអត់ត្រូវហ៎ខ្ញុំអញ្ចឹងតែឃើញថាខ្លាចវាមិនចំទៅបាននិមន្តព្រះសង្ឃធ្វើជាបដិគ្គាកអើលោកសង្ឃមកឲ្យលោកវត្តយើងលោកវត្តយើងអញ្ចឹងនឹងដឹងបុគ្គលបរិសុទ្ធហើយអ្នករក្សាសិលហ្នឹងមែនទេញោមញោមហ្នឹងហ្នឹងច្បាស់អញ្ចឹងបុគ្គលបរិសុទ្ធប៉ុន្តែអាត្មាបញ្ជាក់រឿងមួយហ្នឹងបើលោកអង្គនឹងទ្រុសិលចុះបើលោកអង្គនឹងទ្រុសិលតើទៀនរបស់ញោមគិតយ៉ាងម៉េចបើលោកអត់បរិសុទ្ធគិតម៉េចអ្នកហ្នឹងរឿងហ្នឹងមែនញោមអ្នកខ្វល់ទេរឿងហ្នឹងទុកឲ្យលោកអ្នកខ្វល់ខ្លួនលោកវិញយល់ទេញោមលោកមិនបរិសុទ្ធបដិគ្គាអាកមិនបរិសុទ្ធទោះរបស់លោកហ្នឹងហ្មងតែទៀនញោមសួរស្អុយទេអត់ទេគេអត់និយាយទៀនញោមស្អុយទេគេនិយាយទៀនញោមយកតែផ្ញើស្រាច់ហើយយល់ទេញោមហ្នឹងអញ្ចឹងកុំសើចមករឿងចំណុចអស់នេះបើណាមានចេះដែរមានកន្លែងមួយនោះបើខ្ជិលប្រាប់កន្លែងធ្វើបន់ហើយវិព្រឹកចឹងសាប់យប់ឡើងខ្មោចម៉ែគាត់ទៅបញ្យោសពខ្មោចម៉ែទៅបញ្យោសពណោម៉េចហើយហ្នឹងហើយត្រមអូនអាចៅលោកតាចប់លើហើយ50នាទីហើយណ10នាទីទៀតណាអញ្ចឹងដល់ទៅបញ្យោសពដឹងគេប្រាប់ម៉េចខ្មោចម៉ែហ្នឹងគេថាកូនឯងធ្វើបន់ពីព្រឹកមិញម៉ែអត់បានទេជួយតែម៉េចបានម៉ែឯងបានលោកដែលទៅហ្នឹងលោកអត់បរិសុទ្ធឃើញទេចាប់ម្ចាស់បន់ទៅដល់វត្តហ្មងដូចកូនណាដូចកូនដែលទៅបន់ហ្នឹងដូចកូនមួយនេះក្នុងរូបហ่ะហើយអត់បរិសុទ្ធទេដូចកូនហើយម៉េចបានញោមឯងដឹងខ្មោចម៉ែយសប់ប្រាប់អូខ្មោចម៉ែហ្នឹងខូចបដ້ອຍចុះបើទៅបញ្យោសពអញ្ចឹងມັນព្រមទៅបញ្យោសពប្រាប់ថាម៉ែឃ្លៀននេះឃ្លៀននោះទៅគេលោកបានលោកមកប្រាប់ថាលោកអត់បរិសុទ្ធងប់នឹងលោកហ្នឹងទៀតអញ្ចឹងចាំប្រាប់ញោមថាມັນប៉ះពាល់ជាមួយបដិគ្គាអកតេណាញោមណាព្រោះញោមមិនមែនតម្រង់លើបុគ្គលមួយហ្នឹងនិយាយអញ្ចឹងវិញញោមមិនមែនតម្រង់លើលោកអាចារ្យពាក់ម៉ាស់ខ្មៅហ្នឹងណាមិនដឹងឯងញោមបើមុន4អង្គគេញោមតម្រង់មកលើសង្ឃឯងលើសង្ឃឯងលើបុគ្គលបើលើបុគ្គលប្រយ័ត្នថ្វាយបង្គំព្រះប៉ាស៊ីម៉ង់បើថ្វាយបង្គំលោកសង្ឃប្រយ័ត្នប៉ះកូនអ្នកស្រុកតែញោមគេញោមមុន4អង្គហ្នឹងគេប្រសង់ឯងហើយអាចារ្យវេថាម៉េចសង្ឃសៈទេមៈសង្ឃសៈដើម្បីសង្ឃចំពោះសង្ឃរបស់សង្ឃទេមៈប្រកេតប្រកេតឲ្យទៅជារបស់សង្ឃមែនប្រកេតទៅជារបស់លោកកាកដាណាហើយសង្ឃញោមអាចារ្យយើងមិនប្រែថាដូចគ្នាមិនប្រែថាពួកមិនប្រែថាក្រុមអញ្ចឹងញោមវេប្រកេតសង្ឃឯបកុលឯងខូចមិនខូចទៅរឿងបកុលឯងបើឯងមិនប៉ះទេបាត់ឯងមិនធ្វើល្អអានឹងនរុឯងប្រែតឯងតាមែនទេញោមតែញោមប្រកេនស្រាច់ចំពោះសង្ឃមែនទេញោមណ៎មែនកថាណេណា
តកណានុប្រទានមិនមែនកឋិនណែបើកឋិនអានឹងគេលោលោកមិនសូវទៅវាមិនឡើងកឋិនលោកហើយញោមក៏មិនមែនស្អុយកឋិនកឋិនញោមនៅតែកឋិនដែលប៉ុន្តែស្អុយអានសង្ឃលោកនោះបើលោកអត់សូវសាមគ្គីគ្នាឆ្លោះគ្នាតោះគ្នាមិនតាន់ចេញភាសាចេញឲ្យស្ដាំនៅនេះឲ្យឆ្វេងនៅនោះឲ្យសង្កេតនៅនេះលែលើដោយឡានលុបលេខអត់បានអានសង្ឃឯងទៅយាយហែកឋិនទៅនឹងបើមិនបានអានសង្ឃកឋិនក៏គង់បានជាវរៈទានមែនទេញោមចឹងញោមកុំប្របាក់ចិត្តព្រោះសង្ឃទានដែលញោមវេថាសង្ឃស័កទេមៈមេរិគុណឯងទេគឺប្រសង់ទាំងអស់តាខ្ញុំចិត្តខ្ញុំចំពោះសង្ឃយល់ទេញោមចិត្តខ្ញុំតម្រង់លើសង្ឃចឹងពេលខ្លះខ្មោចម៉ែមិនសូវស្រួលទៅបញ្ចូលសពចឹងហ่ะចឹងខ្មោចម៉ែខ្មោចអ៊ូទាំងឡាយបើលឺហើយទៅបញ្ចូលសពមិនចេះបានត្រូវហ่ะកូនណាកូនឯងធ្វើបន់នឹងល្អហើយកូនប៉ុន្តែបើសិនបានមុនលោកវត្តប្រាសាទនាងខ្មៅមកទាំងអស់អង្គទៀតល្អមែនតែនកូនទៅបន្សពយកសពចឹងមិនត្រូវហ่ะមែនទេញោមនឹងខ្មោចម៉ែល្អមកឬក៏បានចឹងកូនណាបន់នឹងម៉ែបានហើយកូនបន្តនេតនេអាសាននាំគ្នាធ្វើចង្ហាន់បបផ្សាក់នាងខ្មៅបងណាកូនអូដឹងល្អប៉ុណ្ណីចឹងត្រឡប់មកវិញថាបុគ្គលបរិសុទ្ធញោមអ្នកឲ្យនឹងបរិសុទ្ធស្អាតណាញោមណាឯអ្នកទទួលបើសិនជាស្អាតហើយបរិបត្តិល្អទៀតអានឹងគេហៅថាឧបតោសុទ្ធិស្អាតទាំងអស់គ្នាញោមរឹតតែល្អទៅហើយមែនទេញោមណាហ្នឹងតែបើញោមជ្រះថ្លាញោមអ្នកបរិសុទ្ធជ្រះថ្លាចំពោះសង្ឃហ្នឹងហៅថាទៀនមួយគេហៅថាសង្ឃទៀនអញ្ចឹងវេប្រគេនដល់សង្ឃទៅហើយកុំបាច់បុគ្គលណានិយាយគ្នាហើយណាសង្ឃទៅលោកមកពីណាក៏សង្ឃលោកមកពីណាក៏សង្ឃស្មាប្រាប់ញោមអញ្ចឹងអាចជ្រះថ្លាប្រសੰងអញ្ចឹងកុំតើតើលោកគ្រូធំបាច់ទេធំក៏ដោយតូចក៏ដោយលោកនេនក៏ដោយតើសੰងសੰងណាមែនទេញោមបាទមានដូចកឋិនណាដូចទៀនក្នុងព្រះវិន័យបានញ៉ៃញ៉ៃញោមណាសួរអាចារ្យអ្នកសនៈចេះឲ្យតើរៀងមុខរៀងឆោឆោអញ្ចឹងសនៈចេះហើយសួរសੰងកទៀនក្នុងប្រសោតខុសពីវិន័យមែនទេញោមណែវិន័យតើទៀនទេបើកឋិនតើ5អង្គទៅវិខុទៀតមិនចឹងឯងខ្ញុំណោះហើយបើមិនអញ្ចឹង4អង្គបានរាប់តសង្ឃភិក្ខុ4អង្គលោកនេន10000អង្គក៏អត់ត្រូវដែរអត់មានបានសង្ឃទេលោកនេន10000អង្គក៏ដែរមកលៀនអង្គក៏ដែរតែបើភិក្ខុតែ4អង្គទៅសង្ឃហើយអនុព្រះវិន័យតែគេមិននិយាយក្នុងព្រះវិន័យណេះនិយាយសង្ឃទានប្រគេនសង្ឃទិសឲ្យអ្នកស្លាប់តែបើមិននិយាយពីក្នុងប្រសោតគេអត់ចាត់ទុកភិក្ខុ4អង្គចឹងឯងកុំយកមកញ៉ៃលោកឡំគ្នាប្រយ័ត្នវិញណាខ្ញុំណាដល់ក្នុងប្រសោតគេអាចមានគិតក្នុងព្រះវិន័យទេណាទៀនក្នុងប្រសោតបូជាជ្រះថ្លាចំពោះព្រះសង្ឃតែប៉ុណ្្នឹងចាប់ហើយចុះបើមកលោកនេន4អង្គលោកនេន4អង្គក៏អាចមានតោះអីពួកញោមជ្រះថ្លាជាមួយសង្ឃនេនហ្នឹងជាសង្ឃហើយមែនទេយល់ទេអាចមានត្រូវប្រើវិន័យកិច្ចណាញោមតែបើកឋិននេះយកលោកនេន10000អង្គក៏អាចក្រាក្រមបានដែរណានិយាយគ្នាហើយបបោសតកម្មអីអត់មានមកលោកនេនទេសីមាកម្មអីអត់មានមកលោកនេនចឹងនេះមានតេតងមិននេនវិភពណាបរិច្ចាគទៀនធ្វើចំពោះសង្ឃមិនចឹងឯងញោមចឹងសង្ឃហើយស្អាតបរិសុទ្ធណាញោមណាញោមអើយ3ណាទី1វត្ថុបរិសុទ្ធទី2
ចេតនាបរិសុទ្ធទី3បុគ្គលបរិសុទ្ធ3នេះបូកបញ្ចូលគ្នាបានទៅជាផលនៃតក្កណានុពទានមួយបញ្ជូនបុណ្យនេះឲ្យអ្នកស្លាប់បានព្រោះគ្រប់គ្រប់លក្ខណៈហើយណាញោមណាហើយឲ្យទឹះបានអិទាំងវោញាតិណាហោអន្តោសកិតាហោអន្តញាតិយោរីទៀនដល់បរិសុទ្ធនេះអ្នកញាតិអូបរិសុទ្ធនឹងពងធ្វើណាសូមបញ្ជូនឲ្យដល់អ្នកស្លាប់របស់ខ្ញុំញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំអនុមោទនាបុណ្យនេះឲ្យដល់នៅសេចក្តីសុខចោះពួកញាតិនឹងអនុមោទនាចុះមិនលោកឯងដឹងតាមតេរោគុតតសូដែរនឹងស្មើមានដែរងាប់ណាមែនទេខ្ញុំតេរោគុតតសូមិននិយាយជាមួយឧបាទពំបិសាព្រះអង្គមិនត្រាស់អញ្ចឹងមែនទេខ្ញុំហើយដំបងដែលបានមកពីអត់ទៅទឹះមិនអញ្ចឹងក្រោយមកมันបានដល់ប្រែតហ្នឹងដោយសារឧទិសมันអញ្ចឹងហើយឧទិសថាម៉េចมันប្រងថាអ៊ីទាំងវោញាតិណាងហោនទសកេតាហោនទញាតិយោរីទៀននេះចូលមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសោកចោះมันពួកប្រែតទាំងអស់នោះរួចចាក់ទុកអលីងហើយម៉េចលើឯងដឹកមើលតាមកពីណាដល់ដើរងាប់ដែរណាតាមរឿងព្រះលោកសំដែងអញ្ចឹងអានឹងមានតែប៉ុណ្ណឹងមែនទេញ៉ែនោមតែដល់បានដល់ប៉ុណ្ណឹងដល់អ្នកស្លាប់បីនេះបូកបញ្ចូលគ្នាសិនណាញោមណាវត្ថុបរិសុទ្ធចេតនាបរិសុទ្ធបុគ្គលបរិសុទ្ធអនុមោទនាចប់បាត់59នាទីអញ្ចឹងប៉ុណ្ណឹងចោះណាញោមណាការសំដែងពធទេសនាប៉ុណ្ណឹងហើយលះលោះខ្វះខាតយ៉ាងណាសូមញោមញាតិអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសម្បត្តាពធទេសនាសំដែងនាវេលាគ្រានេះសំកាលវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំងបានព្រះបព្វន្តកន្លង